ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបាននាំមករកប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាគូស្នេហ៍នេជើមិនទាន់ពីបានមើលឃើញពីទស្សនវិជ្ជារបស់សង្សារខ្លួនដែលទទួលរងនូវការវាយធ្វើបាបពីជនបង្ករួចមកក៏បានបង្ហោះសារថាតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយដែលប្រិយមិត្តបានទទួលជ្រាបរួចមកហើយដែលកាលពីវេលាម៉ោង 4:20 នាទីរសៀលត្រូវនឹងថ្ងៃពុធទី18ខែធ្នូឆ្នាំ2019មានព័ត៌មានផ្ទុះក៏ក្រើកថានាយចំតារាចម្រៀងដ៏ល្បីក្នុងផលិតកម្ម Sunday ត្រូវបានជន់ដៃដល់ម្នាក់បានប្រើប្រាស់អំពើហិង្សាវាយតប់មកលើខ្លួនដែលបានបង្កឲ្យរងរបួសចំក្បាលយ៉ាងធ្ងន់ធ្ងរចំនួន5ធ្នីចាជនដៃដល់រូបនេះមានឈ្មោះង៉ែតលីទីភេទប្រុសអាយុ22ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនរស់នៅភូមិផ្សារព្រំជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនចាក្នុងនេះដែរជនសង្ស័យបានប្រើហិង្សាដល់ខូខូវាយដោយដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយចើមតារាចម្រៀងខណៈចោតប្រកាន់ថានាយចើមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនចាជាហេតុកើតជារឿងប្រច័ណ្ឌទើបធ្វើឲ្យជន់ដៃដល់ទ្រាំមិនបានក៏ផ្ទុះជាកំហឹងបង្កការវាយតប់ទៅលើជនរងគ្រោះតែម្ដងចាទន្ទឹមនឹងនេះដែរក្រោយពីមានការសម្របសម្រួលពីសមត្ថកិច្ចក្នុងការជួបចរចាគ្នាអស់រយៈពេលប្រមាណម៉ោងរួចមកនាយចើមបានទាមទារសំណងជំងឺចិត្តនៅទឹកប្រាក់ចំនួន30,000ដុល្លារចាបច្ចុប្បន្នជនសង្ស័យត្រូវបានឃុំខ្លួននៅអធិការដ្ឋាននគរបាលស្រុកសាលាក្រៅរងចាំតែដីកាសម្រាប់ពីតុលាការប៉ុណ្ណោះចាយ៉ាងណាមិញក្រឡេកមកមើលពីគូស្នេហ៍របស់នាយចើមឯនេះវិញបន្ទាប់ពីបានមើលឃើញពីទស្សនវិជ្ជារបស់សង្សារខ្លួនដែលទទួលរងនូវការវាយធ្វើបាបពីជនបង្ករួចមកបានមានក្តីរន្ធត់ចិត្តជាខ្លាំងនិងបានបង្ហោះសារថាសូមព្រះតាមជួយថែរក្សាអាយដលជួបតែសំណាងល្អកុំគិតច្រើនអីណាទាំងអស់គ្នាជាកម្លាំងចិត្តបងគ្រប់ពេលវេលាចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពី Channel នេះខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel នេះខ្ញុំ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា